សួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាទីថាជាមួយ channel របស់នាងខ្ញុំ My Apple Crochet Cambodia ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាចាក់ក្រឡាមូក្រឡាកនសែងបង្កអញ្ចឹងមុននឹងចាប់ប្រើវីដេអូនាងខ្ញុំសូមបងប្អូនជួយ Subscribe ហើយជួយក្រឹបកណ្ដឹង Like និង Share វីដេអូរបស់នាងខ្ញុំផងអញ្ចឹងយើងចាប់ដើមចាក់ទាំងអស់គ្នាអញ្ចឹងយើងឡើងកតុយកដោ26 1 27អ្នកទាំងអស់គ្នាយក27 1 2 3 4 5 6 7 8 9ដល់11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27អញ្ចឹងយើងបាន27ហើយអ្នកទាំងអស់គ្នាត្រូវចោល1អញ្ចឹងយកប្រឡោះនេះចាអ្នកទាំងអស់គ្នាតាក់1ហើយហើយយកទាំងអស់អ្នកទាំងអស់គ្នាហើយហើយយើងតាក់1ចឹងអ្នកទាំងអស់គ្នាធ្វើការចាក់ឲ្យដល់ខាងចុងនេះមកអ្នកទាំងអស់គ្នាដូចតែខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការចាក់រចុងហើយអញ្ចឹងអ្នកទាំងអស់គ្នាឡើងកតុយកដៅមួយហើយត្រឡប់វាមកខាងនេះអញ្ចឹងអ្នកទាំងអស់គ្នាតាក់មួយហើយអ្នកទាំងអស់គ្នានេះគឺយកកលាខាងនេះអញ្ចឹងអាបន្លោះនេះគឺយើងអត់យកទេគឺយកមកខាងនេះវិញចឹងអ្នកទាំងអស់គ្នាធ្វើការចាក់មកកលានេះគឺអត់ប្រប៉ាឯអ្នកទាំងអស់គ្នាវាងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាដែរដែលមិនដឹងថាចាក់ត្រូវចាក់កលាម៉េច
ហើយបងប្អូនដែលមិនសូវចេះក៏គាត់អាចចាក់បានដែរណាសាលាហ្នឹងនេះអញ្ចឹងវាចេញជាកលាបែបនេះអ្នកទាំងអស់គ្នាអញ្ចឹងយើងដល់ចុងខាងហ្នឹងហើយយើងចាប់ផ្ដើមចាក់កន្ទុយកដោវិញមកហើយត្រឡប់មកខាងនេះវិញអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការចាក់ដូចខាងដើមអញ្ចឹងដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាគឺប្រភេទសាញ់បែបនេះវាសូវចាក់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាតាក់មកចាក់វាត្រឡប់ទៅត្រឡប់មកគឺកលាដូចគ្នាអ្នកទាំងអស់គ្នាអញ្ចឹងគឺកលាអ្នកទាំងអស់គ្នាឃើញកលាចាប់ដើមឃើញកលាស្អាតអញ្ចឹងអ្នកទាំងអស់គ្នាចាក់ឲ្យដល់ចុងមកអញ្ចឹងយើងចាប់ផ្ដើមចេញជារៀងអញ្ចឹងហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាឡើងកន្ទុយកដោមួយអញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមចាក់ដូចដែលមានខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងចាក់វាមកអញ្ចឹងវាចេញជារៀងដូចឆ្អឹងពោះបន្តិចឆ្អឹងអីបន្តិចអ្នកទាំងគ្នាខ្ញុំមិនដឹងថាម៉ូតនឹងគេហៅម៉ូតអីដែរប៉ុន្តែម៉ូតនេះវាស្រួលអញ្ចឹងបានខ្ញុំយកវីដេអូហ្នឹងមកបង្ហាញអ្នកទាំងគ្នាមានធ្វើការចាក់កន្លែងប្រឡោះហ្នឹងដែរណាអញ្ចឹងវាចេញជាកលាបែបហ្នឹងណាអ្នកទាំងអស់គ្នាអញ្ចឹងវាចេញជាកលាស្អាតម្យ៉ាងដែរអញ្ចឹងថ្ងៃហ្នឹងមានខ្ញុំមានតែវីដេអូខ្លីសម្រាប់បង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនាងខ្ញុំរបស់នាងខ្ញុំអញ្ចឹងនាងខ្ញុំសូមបង្ហាញបន្តិចគឺកលាហ្នឹងគឺចាក់ដូចគ្នាទាំងអស់ពីក្រោមដល់លើគឺចាក់ដូចគ្នាទាំងអស់អញ្ចឹង
វាអត់មានអីពិបាកអីអញ្ចឹងអត់មានអីពិបាកបញ្ចូលច្រើនអ្នកទាំងអស់គ្នាចាក់តរហូតមកនេះចាក់អាកាឡាខាងនេះហ្នឹងតែខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអូខេអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះខ្ញុំអរគុណពេលក្រោយនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបចាក់ជាច្រើនទៀតអរគុណអូខេបាយបាយជួបគ្នាពេលក្រោយ